ស្ដីបងប្អូនដែលបានចូលមកទស្សនានៅក្នុង Channel Ratana Rin ទាំងអស់គ្នាផងដែររីករាយចំពោះការចូលមកសម្ដាប់ហើយនឹងទស្សនាផងដែរ Cool Touch Sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត ថ្ងៃនេះខ្ញុំនឹងធ្វើការប្រៀបធៀបហើយនឹងផ្ដល់ជាយោបល់ទៅដល់បងប្អូនដែលបានចូលមកទស្សនាទាំងអស់ដែលតាក់ទងទៅនឹងរថយន្ត Highlander ម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរ បើយើងនិយាយអំពីរថយន្ត Highlander គឺជាប្រភេទរថយន្តមួយគ្រឿងដែលត្រូវបានផលិតដោយក្រុមហ៊ុន Toyota វត្តមានរថយន្ត Highlander នៅក្នុងប្រទេសកម្ពុជាពេញនិយមមែនទែនចាប់ពី 01 រហូតដល់ 05 ផងដែរហើយរថយន្តទាំងពីរគឺមានប្រភេទម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរខ្ញុំនឹងធ្វើការវិញ្ញាផ្ដល់យោបល់ដល់បងប្អូនតាក់ទងទៅនឹងភាពខុសគ្នារបស់ម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ចំណុចទី1ដែលយើងធ្វើការជជែកតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពរថយន្តទាំងពីរបើយើងនិយាយអំពីប្រព័ន្ធសុវត្ថិភាពគឺពុំមានអ្វីដែលចែកដាច់ពីគ្នាទេបច្ចេកវិទ្យា Frank ABS ត្រូវបានប្រើប្រាស់ទាំង 4 កង់ផងដែរបច្ចេកវិទ្យា Electric Frag Force Distribution ក៏ត្រូវបានប្រើប្រាស់ទាំង 4 កង់ប្រើប្រាស់ជាមួយនឹងម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរតាក់ទងទៅនឹងបច្ចេកវិទ្យាកៅអីសម្រាប់កុមារបច្ចេកវិទ្យា Emergency Frag Assist មានទាំងម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរតាក់ទងទៅនឹងបច្ចេកវិទ្យា Rear Center ដែលប្រើខ្សែក្រវ៉ាត់ទាំង 3 នៅខាងក្រោយក៏មានដូចគ្នាទាំងម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរនិយាយមកវិញតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពពុំមានអ្វីខុសគ្នាទេសម្រាប់ម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 យើងចូលដល់ចំណុចបន្ទាប់តាក់ទងនឹងទស្សនៈទូទៅរបស់រថយន្តទាំងពីររថយន្តទាំងពីរទាំងម៉ាស៊ីន 4 ទាំងម៉ាស៊ីន 6 គឺត្រូវបានប្រើប្រាស់នៅប្រភេទ gasoline ដែលយើងឲ្យឈ្មោះថាសាំងមានបច្ចេកវិទ្យារថកង់មុខហើយនិងរថកង់ទាំង 4 ដូចគ្នាផងដែរហើយបូករួមជាមួយនឹង transmission ដែលឲ្យឈ្មោះថាប្រអប់លេខ automatic ប្រើ 4 លេខផងដែរហើយបើយើងនិយាយអំពីរថយន្តទាំងពីរនេះគឺជាប្រភេទរថយន្តមួយដែលពេញនិយមនៅក្នុងប្រទេសកម្ពុជាយើងផងដែរបើយើងនិយាយអំពី entertainment ដែលឲ្យឈ្មោះថាឧបករណ៍កម្សាន្តនៅក្នុងរថយន្តបំពាក់មកបច្ចេកវិទ្យាអង់តែនមានដូចគ្នា SM radio មានដូចគ្នាជាមួយនឹង speaker 6 គ្រាប់ក៏មានដូចគ្នាទាំងម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរបើយើងនិយាយអំពីចំណុចមួយដែលឲ្យឈ្មោះថាទំនុកចិត្តហើយនិងផាសុកភាពរថយន្តទាំងពីរគឺមានដូចគ្នាតែម្ដងមានបច្ចេកវិទ្យា cruise control ក៏មានដូចគ្នា power steering ក៏មានដូចគ្នា front heading light interior air facility ក៏មានដូចគ្នាផងដែរបើយើងនិយាយចូលដល់ចំណុចដែលតាក់ទងទៅនឹងការប្រើប្រាស់សាំងហើយនិងកម្រិតស៊ីសាំងរថយន្តទាំងពីរត្រូវបានគេប្រើប្រាស់ឬក៏លើកទឹកចិត្តឲ្យប្រើប្រាស់សាំងធម្មតាហើយនិងសាំង super បានដូចគ្នាផងដែរបើយើងនិយាយអំពីម៉ាស៊ីន 6 ស្តង់ដារចេញមកពីក្រុមហ៊ុនស៊ីប្រេងកម្រិតពី10លីត្រទៅ13លីត្ររយៈចម្ងាយ100គីឡូបើយើងនិយាយអំពីម៉ាស៊ីន 4 វិញត្រូវបានស៊ីប្រេងចន្លោះពី8លីត្រទៅ10លីត្ររយៈចម្ងាយ100គីឡូផងដែរមើលទៅដូចជាពុំមានអ្វីខុសគ្នាប៉ុន្មានទេហើយបើយើងនិយាយអំពីកម្រិតនៃធុងសាំងស្តុកសាំង reservoir របស់វាគឺមានទំហំ 19.8 gallon ទាំងម៉ាស៊ីន 4 ហើយនិងម៉ាស៊ីន 6 ផងដែរបើយើងនិយាយអំពីម៉ាស៊ីនរបស់វាសម្រាប់ Highlander ម៉ាស៊ីន 4 ប្រើម៉ាស៊ីនដែលមានទំហំ 4 ដែលមានទំហំ 2.4 សម្រាប់ម៉ាស៊ីន 6 ប្រើទំហំម៉ាស៊ីនដែលមានស៊ីឡាំង 3.0 ផងដែរម៉ាស៊ីន 4 មានកម្លាំង horsepower កម្លាំងសេះ 155 សេះម៉ាស៊ីន 6 មាន 220 សេះផងដែរហើយបើយើងនិយាយអំពីបច្ចេកវិទ្យាម៉ាស៊ីនគឺប្រើប្រភេទ double overhead cam ដូចគ្នាផងដែរម៉ាស៊ីន 4 ប្រើ piston 4 ម៉ាស៊ីន 6 ប្រើ piston 6 ផងដែរចូលមកដល់ចំណុចបន្ទាប់យើងធ្វើការវិញ្ញាតាក់ទិនទៅនឹងបណ្ដោយទទឹងហើយនិងទម្ងន់របស់រថយន្តទាំងពីរផងដែរបើយើងនិយាយអំពីបណ្ដោយទទឹងកម្ពស់កំពស់របស់រថយន្តទាំងពីរ Highlander ម៉ាស៊ីន 4 និងម៉ាស៊ីន 6 មិនមានការចែកដាច់គ្នាទេបាទគឺតួលេខបណ្ដោយទទឹងកម្ពស់ក៏ដូចគ្នាផងដែរអ្វីដែលខុសគ្នាគឺខុសតែទម្ងន់របស់ម៉ាស៊ីន 6 ដែលធ្ងន់ជាងម៉ាស៊ីន 4 តែប៉ុណ្ណោះចំណុចដែលយើងធ្វើការវិញ្ញាបន្តទៀតតាក់ទិនទៅនឹងពណ៌របស់រថយន្តបើយើងនិយាយអំពីពណ៌របស់រថយន្ត Highlander ម៉ាស៊ីន 4 និងម៉ាស៊ីន 6 មាន 8 ពណ៌ដូចគ្នាហើយខាងក្នុងមាន 2 ពណ៌ដូចគ្នាផងដែរជាជម្រើសសម្រាប់អ្នកប្រើប្រាស់ព
ចូលដល់ចំណុចសម្បកកង់ហើយនឹងទំហំកង់របស់រថយន្តគឺប្រើទំហំ16ដូចគ្នាផងដែរទាំងម៉ាស៊ីន4ហើយនិងម៉ាស៊ីន6បើយើងនិយាយអំពីពទាកង់របស់រថយន្តម៉ាស៊ីន4ហើយនិងម៉ាស៊ីន6ក៏ដូចគ្នាផងដែរពេល225 70 R 16ដូចគ្នាផងដែរហើយបើយើងនិយាយអំពីកង់សកួររបស់វាគឺប្រើប្រភេទ steel stair wheel ផងដែរនិយាយទៅនិយាយមករថយន្តទាំងពីរនេះអ្វីដែលខុសគ្នាគឺខុសតាក់ទងទៅនឹងមួយម៉ាស៊ីន4មួយម៉ាស៊ីន6ហើយបើយើងសម្លឹងមើលទៅម៉ាស៊ីន6គឺមាន option មាន trim របស់គេទី1មាន3 option ទី2មាន5 option ហើយចំណែកទី3គឺមាន full option ដែលយើងឲ្យឈ្មោះថា limited ផងដែរសម្រាប់ម៉ាស៊ីន4มันមានបច្ចេកវិទ្យាมันមាន trim level ដូចជាម៉ាស៊ីន6ទេបាទនេះជាចំណុចដែលខ្ញុំបានធ្វើការប្រៀបធៀបចែកជូនទៅដល់បងប្អូនដែលបានចូលមកទស្សនាហើយនឹងសម្ដាប់ទាំងអស់ដែលតាក់ទងទៅនឹងប្រភេទរថយន្ត Highlander ម៉ាស៊ីន4ហើយនិងម៉ាស៊ីន6ផងដែរទោះបីយ៉ាងណាការសម្រេចចិត្តនៅក្នុងការប្រើប្រាស់រថយន្តម៉ាស៊ីន4និងម៉ាស៊ីន6អាស្រ័យទៅលើចំណូលចិត្តរបស់បងប្អូនត្រូវការគិតទៅលើសេដ្ឋកិច្ចសាំងឬក៏ត្រូវការគិតទៅលើកម្លាំងម៉ាស៊ីនខ្លាំងឬក៏ខ្សោយអរគុណច្រើនសម្រាប់ការចូលមកទស្សនាយើងជួបគ្នានៅវីដេអូក្រោយៗ Cool Touch ស្ទីគ័រការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត